អ៊ុយក្រែនអះអាងថារុស្ស៊ីបាត់បង់កំភ្លេចធំរុបៀតដៃនិងរុបក្រហកឡើងដល់ទៅជាង40000គ្រឿងហើយនៅពេលនេះយោងតាមការចុះផ្សាយនេះសារព័ត៌មានអ៊ុយក្រែនស្កាប្រាណាដែលសំទូលេខនៃក្រសួងការពារជាតិអ៊ុយក្រែនអំពីការបាត់បង់សពាវុធរបស់រុស្ស៊ីនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែននោះអ៊ុយក្រែនបានធ្វើបច្ចុប្បន្នភាពនៃការបាត់បង់កងទ័ពរបស់រុស្ស៊ីផងដែរសារព័ត៌មាននេះបានចុះផ្សាយថារុស្ស៊ីបាត់បង់ទ័ពនៅក្នុងការប្រយុទ្ធគ្នាពេញ24ម៉ោងកាលពីថ្ងៃ30កក្កដានោះរុស្ស៊ីបាត់បង់ទ័ព1060នាក់ទៀតរុក្រោះ9គ្រឿងទៀតរុពៀដៃ20គ្រឿងទៀតអំពើធំ30គ្រឿងទៀតក្រសួងការពារជាតិអ៊ុយក្រែនធ្វើបច្ចុប្បន្នភាពបន្ថែមគេថាសរុបទៅទ័ពរបស់រុស្ស៊ីបាត់បង់នៅលើសមរភូមិជាង29ខែមកនេះគឺហក់ឡើង 578,120 នាក់តែក្នុងនោះមានកងទ័ពដែលបាត់បង់ជីវិតរងរបួសនិងកងទ័ពរត់ចោលសមរភូមិអ៊ុយក្រែនក៏បានបញ្ជាក់ផងដែរថារុក្រោះធនធានរបស់រុស្ស៊ីបាត់បង់8390គ្រឿងរុពៀដៃបាត់បង់16161គ្រឿងកំភ្លើងធំបាត់បង់16086គ្រឿងសរុបទៅរុស្ស៊ីបាត់បង់រុក្រោះរុពៀដៃនិងកំភ្លើងធំកើនឡើងដល់ទៅជាង4630គ្រឿងចំណាយឯកទស្សនាវដ្ដី Newsweek របស់សហរដ្ឋអាមេរិកចុះផ្សាយថារុស្ស៊ីបានបាត់បង់ប្រព័ន្ធកំភ្លើងធំនៅអំឡុងខែមិថុនាគឺរកឃើញរហូតដល់ទៅ1457គ្រឿងគេថាក្នុងរយៈពេល24ម៉ោងរុស្ស៊ីបាត់បង់ប្រព័ន្ធកំភ្លើងធំ46គ្រឿងយ៉ាងណាអ្នកជំនាញមើលឃើញថាការដែលក្រសួងការពារជាតិអ៊ុយក្រែនចុះផ្សាយអំពីការបាត់បង់យ៉ាងសម្បើមនៅកំតររបស់រុស្ស៊ីការបាត់បង់យ៉ាងសម្បើមសពាវុធធំធន់របស់រុស្ស៊ីដូចនេះគេថាយ៉ាងហោចណាស់ក៏អ៊ុយក្រែនបង្ហាញពិភពលោកថារុស្ស៊ីបានបើកការវិលសម្រុកចូលទីតាំងរបស់អ៊ុយក្រែនជារៀងរាល់ថ្ងៃរុស្ស៊ីបានចំណាយសពាវុធចំណាយសាច់ទ័ពរបស់ខ្លួនយ៉ាងសម្បើមរុស្ស៊ីមិនចង់រកពេលវេលាដើម្បីបញ្ឈប់សង្គ្រាមនោះទេតែសូមជម្រាបថាការចុះផ្សាយអំពីតួលេខនៃការបាត់បង់កងទ័ពរុស្ស៊ីដោយក្រសួងការពារជាតិនៃប្រទេសអ៊ុយក្រែនការចុះផ្សាយអំពីការបាត់បង់សពាវុធរបស់រុស្ស៊ីយ៉ាងសម្បើមនេះគឺសារព័ត៌មានរបស់អ៊ុយក្រែនមិនបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងក្រសួងការពារជាតិរុស្ស៊ីនោះទេតែរុស្ស៊ីកន្លងមកក៏បានអះអាងផងដែរអំពីការបាត់បង់កងទ័ពអ៊ុយក្រែននិងសពាវុធរបស់អ៊ុយក្រែនយ៉ាងសម្បើមផងដែរក្រសួងការពារជាតិអាហង្ការទ័ពរបស់អ៊ុយក្រែនក៏បាត់បង់ប្រមាណជាង400000នាក់ទៅហើយហើយបាត់បង់កម្រិតធំរុស្ស៊ីដៃនឹងរុក្រោះក៏ជាង30000គ្រឿងទៅហើយមកដល់ពេលនេះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនមានរយៈពេលជាង24ខែហើយភាគីទាំងពីរប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតនៅភាគខាងកើតនៅក្នុងតំបន់ដុនបាសភាគខាងត្បូងមានសមរភូមិធំពីរគឺសមរភូមិសាពូរីស៊ីយ៉ានិងសមរភូមិខឺសិននៅភាគអេសានមានសមរភូមិខាគីវបន្ទាយការប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតបតាមសេចក្តីរាយការណ៍របស់សារព័ត៌មានអ៊ុយក្រែនចុះផ្សាយថាសមរភូមិនៅក្នុងខេត្តដូញេតរុស្ស៊ីមិនបង្អង់ដៃនោះទេរុស្ស៊ីបានប្រណ្ណ័តការវិលលុកលើទីតាំងរបស់កងទ័ពអ៊ុយក្រែនយ៉ាងសម្បើមបាតុជាទ័ពរបស់រុស្ស៊ីបាត់បង់ច្រើននៅសមរភូមិក្នុងខេត្តដូញេក្នុងតំបន់ដុនបាសក្រោយនេះក៏មហាអំណាចនេះនៅតែពន្យល់ការបង្កើនកម្លាំងទ័ពរបស់ខ្លួនវាប្រាចូលទៅខាងក្នុងទីតាំងរបស់កងទ័ពអ៊ុយក្រែនប្រមាណខែចុងក្រោយនេះទីក្រុងមូស្គូអាងថាបានវាយកបានឃុំជាច្រើនទៀតពីដៃរបស់កងទ័ពអ៊ុយក្រែនប៉ុន្តែអ៊ុយក្រែនអាងថាខ្លួនគេក៏វាយទប់ទល់បាននិងវាយបកយកភូមិមួយចំនួនពីកងទ័ពរុស្ស៊ីបានវិញផងដែរមិនមានប្រភពច្បាស់ការណាមួយនិងអ្នកអេក្រិចណាមួយបញ្ជាក់ពីការដែលរុស្ស៊ីនិងអ៊ុយក្រែនវាយយកទីតាំងរៀងៗខ្លួនបានដូចទីជាមួយគ្នានេះកងទ័ពទាំងពីរក៏បានបាត់បង់នៅលើសមរភូមិក្នុងខេត្តដូនេតនេះច្រើនដូចគ្នាផងដែរ
អ្នកជំនាញខ្លះមើលឃើញថារុស្ស៊ីបាត់បង់ទ័ពច្រើនជាងអ៊ុយក្រែនដល់ទៅ3ដងទៅ4ដងណាស់នៅក្នុងសម្បត្តិភូមិឆាស៊ីវយ៉ាក្នុងខេត្តដូញ៉េកនេះរុស្ស៊ីបាត់បង់ទ័ពហក់ឡានដល់ទៅប្រមាណជាង5000នាក់ដល់នៅតែពុំទាន់យកបានទីក្រុងមួយនេះពីដៃរបស់អ៊ុយក្រែនដល់នោះទីសម្បត្តិភូមិនេះឆ្លាក់នៅក្នុងការប្រយុទ្ធគ្នាយ៉ាងសាហាវបំផុតគឺជាង1ឆ្នាំមកហើយនៅពេលដែលរុស្ស៊ីពង្រីកសម្បត្តិភូមិថៃទៀតនៅតំបន់ខាគីវនេះរុស្ស៊ីបង្កើនកម្លាំងទ័ពប្រយុទ្ធនៅលើសម្បត្តិភូមិយ៉ាងសម្បើមចំក្រោយអ៊ុយក្រែនអាងថារុស្ស៊ីបានបញ្ជូនកម្រិតភូមិរុក្រោះរុភីដែកដើម្បីវាយចូលតំបន់ខាគីវនៅភាគអេសាននៃប្រទេសអ៊ុយក្រែនគឺរហូតដល់ទៅ200គ្រឿងរ៉ាតែអ៊ុយក្រែននៅតែអាងថារុស្ស៊ីមិនទាន់បំបែកខ្សែការពាររបស់អ៊ុយក្រែនបានទេនៅសម្បត្តិភូមិនៅភាគអេសានប្រទេសនេះហើយនៅទីក្រុងវុយចាងដែលរុស្ស៊ីបាត់បង់ទ័ពយ៉ាងច្រើនមួយអ្នកក្នុងអំឡុងនៃការវាយប្រយុទ្ធគ្នារបស់រុស្ស៊ីវាយយកទីក្រុងនេះពីដៃអ៊ុយក្រែននោះគឺរុស្ស៊ីដែលតែបន្តសម្រាប់វាយចូលទីក្រុងនេះនៅឡើយនោះទេបាទទូជាទ័ពអ៊ុយក្រែនរុញទ័ពរបស់រុស្ស៊ីចាក់ចែងបរំទៅហើយនេះរុស្ស៊ីនៅពេលនេះក៏ផ្ដើមការវាយប្រហារចូលទៅទីក្រុងខាគីវភាគអេសានប្រទេសជាទីក្រុងធំពីររបស់អ៊ុយក្រែននេះដោយទម្លាក់គ្រាប់បែកទៅមុនពី1តោនក៏មានរហូតដល់3តោនក៏មានផងដែរទៅលើទីក្រុងមួយនេះហើយកងទ័ពអ៊ុយក្រែនវិញក៏បានបើកការវាយប្រហារដល់បាញ់ចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅជាប់ព្រំដែននៃតំបន់ខាគីវផងដែរបតាមសេចក្តីរាយការណ៍របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនទីក្រុងវុយចាក់នៅក្នុងតំបន់ខាគីវនេះរុស្ស៊ីព្យាយាមវាយចូលទីក្រុងនេះមកវិញគឺរយៈពេលជាប់មួយខែទៅហើយគឺរុស្ស៊ីពុំមានលទ្ធភាពក្នុងការវាយយកបានទីក្រុងនេះពីដៃកងទ័ពអ៊ុយក្រែននោះទីអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនជាមេតបកំពូលបំផុតរបស់អ៊ុយក្រែនគឺអាដាមសេនីអេលីសាំងស៊ីស្គីបានដឹងថានៅក្នុងតំបន់ខាគីវនេះវាជាតំបន់យុទ្ធសាស្ត្រដែលអ៊ុយក្រែនមិនត្រូវទុកឱកាសឲ្យរុស្ស៊ីវាយយកបានទុកបីទីក្រុងមួយណាក៏ដោយដែលតាមរូបដែនរបស់អ៊ុយក្រែនជាប់នឹងរុស្ស៊ីកាលពីថ្ងៃទី29កក្កដាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស៊ែលស្គីបានចុះទៅទីក្រុងវុយចាក់នេះដោយផ្នែកបើផ្ទាល់សង្គ្រាមរបស់កងទ័ពលោកគឺកងទ័ពអ៊ុយក្រែនជាមួយនឹងកងទ័ពរុស្ស៊ីលោកហ្សែលស្គីបានជួបនឹងយុទ្ធជនរបស់លោកផ្ទាល់តែម្ដងជួបនឹងមេទ័ពរបស់ដល់បានសំណេះសំណាលគ្នាហើយបើផែនទី13បើទីតាំងរបស់កងទ័ពរុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីទៀតផងលូសឡេនស្គីដែលទៅដល់ទីក្រុងវុយចាក់ក្នុងតំបន់ខាគីវជាថ្មីម្ដងទៀតនេះក៏ចាំពេលដែរលោកត្រួតពិនិត្យមើលសភាពការទូតនៃសង្គ្រាមរបស់រុស្ស៊ីឆ្លៀនពៀនប្រទេសរបស់លោកនៅមុនការមកដល់ដែលអ៊ុយក្រែនត្រូវទទួលយន្តហោះចម្បាំងរបស់ពួកបច្ចាំប្រទេសដែលផ្ដល់ដោយអ៊ុយក្រែននោះគឺយន្តហោះ F-16 នៅប្រមាណខែខាងមុខទៀតនេះអ្នកជំនាញមើលឃើញអំពីការដែលលោកសឡេនស្គីប្រធានាធិបតីអ៊ុយក្រែនជាអគ្គមេបញ្ជាការកម្ពុជានៃកងទ័ពអ៊ុយក្រែនចុះទៅត្រួតពិនិត្យសមរភូមិជុំផ្ទាល់នេះលោកឃើញថាលោកសឡេនស្គីមិនខ្លាញ់ញញើតចំពោះការវាយប្រហារដែលបាញ់ពីសំណាក់របស់រុស្ស៊ីនោះទេនៅក្នុងដែលរុស្ស៊ីឈានដល់ការប្រើប្រាស់គ្រាប់បែកទំនន់ធ្ងន់រត់តោនទៅលើទីក្រុងធំទី2របស់អ៊ុយក្រែននេះទៅហើយនេះនៅក្នុងដែលរុស្ស៊ីតែងតែបាញ់ស្រូវគ្រាប់ឌីស៊ីលចូលទៅតំបន់ខាគីវនេះអ៊ីតាឡូ ហ្សែលស្គីកំណត់គោលដៅនៃយុទ្ធសាស្ត្រជាថ្មីទៀតជាមួយនឹងនាយកទ័ពរបស់លោកដើម្បីប្រយុទ្ធការពារទីក្រុងដ៏ធំទី2របស់ខ្លួនមួយនេះតែជាមួយគ្នានេះលូ ហ្សែលស្គីក៏កំពុងស្វែងរកសន្តិភាពសម្រាប់ខ្លួនឯងផងដែរលោកកំពុងទទួលដល់ប្រទេសដែលមានឥទ្ធិពលទៅលើទីក្រុងមូស្គូដូចជាប្រទេសចិនប្រទេសឥណ្ឌាជាដើមទោះយ៉ាងណាគេសង្កត់ទីក្រុងមូស្គូឲ្យបញ្ឈប់សង្គ្រាមឆ្លៀតពីប្រទេសរបស់លោក
មីថ្មីនេះលោក Zelensky បានបញ្ជូនរដ្ឋមន្ត្រីការបរទេសរបស់លោកទៅទីក្រុងប៉េកាំងគឺលោករដ្ឋមន្ត្រី Dmytro Kulumba ដែលបានជួបជាមួយនឹងសមាភិកចិន Wang Yi ទៀតផងនៅក្នុងជំនួបនោះហើយដែលប្រមុខការទូតរបស់អ៊ុយក្រែនអង្គថាចិនចង់ដើរតួនាទីចំពោះការជួយបិទបញ្ចប់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននេះរដ្ឋាភិបាលរបស់លោក Zelensky ក៏ស្នើអញ្ជើញរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi មកធ្វើទស្សនកិច្ចនៅទីក្រុង Kyiv ផងដែរចិនក៏ធ្លាប់បានរៀបចំផែនការ12ចំណុចដើម្បីបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនផងដែរប៉ុន្តែខកខានរហូតមកដល់ពេលនេះប្រមាណជា2ឆ្នាំទៅហើយដែលភាគីទាំងពីរមិនបានរត់ទៅរកតបចរចានោះទេហើយនេះអ៊ុយក្រែនក៏កំពុងស្នើឲ្យប្រទេសឥណ្ឌាដែលមានឥទ្ធិពលជាមួយនឹងរុស្ស៊ីផងដែរដូចនឹងចិនផងដែរនេះធ្វើយ៉ាងណាជំរុញឲ្យរុស្ស៊ីទៅកាន់តបចរចាដែលអ៊ុយក្រែនចង់ឲ្យមានវេទិកាសន្តិភាពជាថ្មីម្ដងទៀតនៅដំណាច់ខែវិច្ឆិកាឆ្នាំ2024នេះនៅពេលដែលអ៊ុយក្រែនទទួលចំណាមានការចរចាដើម្បីបិទបញ្ចប់សង្គ្រាមនៅលើទឹកដីរបស់ខ្លួននេះទីក្រុងមូស្គូនៅវិញបានបោះពាក្យសម្ដីថាតើរដ្ឋាភិបាលអ៊ុយក្រែនបច្ចុប្បន្ននេះដឹកនាំដោយលូសឡែនស្គីតើលូសឡែនស្គីជាប្រធានាធិបតីសម្រាប់ច្បាប់របស់អ៊ុយក្រែនហើយឬនៅព្រោះលូសឡែនស្គីបានផុតអាណត្តិជាប្រធានាធិបតីរបស់អ៊ុយក្រែនតាំងពីខែឧសភាមកនោះក្រុងមូស្គូតាមរយៈអ្នកនាំពាក្យរបស់វិមានក្រមឡាំងឌីមីទ្រីពេឆកូវបានឲ្យដឹងថាទីក្រុងមូស្គូដំណឹងមិនចរចាទេបើរបបនៅទីក្រុងគីវនៃតែក្រុងការដឹកនាំរបស់លោកសេឡែនស្គីទៀតនោះអ្នកនាំពាក្យវិមានក្រមឡាំងរូបនេះអានថាការពិតលោកសេឡែនស្គីផុតអាណត្តិជាប្រធានាធិបតីរបស់អ៊ុយក្រែនទៅហើយអ្នកជំនាញនៅវិភាគមើលឃើញថាទីក្រុងមូស្គូពិតជាចង់ដោះដូរមេដឹកនាំសម្រាប់ប្រទេសអ៊ុយក្រែននេះព្រោះទីក្រុងមូស្គូចាត់ទុកលោកសេឡែនស្គីជាមេដឹកនាំអាយ៉ងរបស់សហរដ្ឋអាមេរិកនិងពួកប្រចាំប្រទេស